ជួបជាមួយនឹងគូស្នេហ៍មកពីវ៉ាហាឡាមកឥឡូវណែនាំខ្លួនមួយមក ខ្ញុំយូ ខ្ញុំឡា ឥឡូវជួបបងដឹងបានហើយមិនហើយចង់បានបានពេជ្រពីរនាក់ហ្នឹង 3000 អូច្រើនម៉េះមានពេជ្រណាអើយប៉នហើយបានអត់ចឹងចរចាគ្នា OK OK បង OK បងមាន3សំណួរឆ្លើយត្រូវសំណួរទី1បាន300ពេជ្រសំណួរទី2បាន600ពេជ្រសំណួរទី3ឡើងដល់1000យកមកឥឡូវអែមអត់ អែម អែមទៀតចិត្តតែអែមទៅអញ្ចឹងសំណួរទី1នៅក្នុង Mobile Legends Skin Abyss មានប្រមាណ hero មាន អាល់ហ្វាអីដូចមែនទេ ឥឡូវឲ្យ clue ទៀត skin ហ្នឹងមាន hero មិនច្រើនហ្មងទេតិចដែរ មានតែ3 មាន4មាន4 ឥឡូវយកនៅគេឡើយ អូអីនេះដូចយឺដល់ អេមានអ្នកបោះប្រយ៉ងនេះនោះអ្នកបោះប្រយ៉ងច្រើនណាស់កាមេរ៉ាមែននេះបោះប្រយ៉ងឲ្យដែរអត់យល់ដល់ អូយជឿណាគេ4ចង់ដាក់យក4អឺ អត់ចាត់ហើយឡើយអត់ចាត់ហើយ អាដល់ skin នឹងណាហ៎ ណាអាល់ហ្វាលីអូអឺមកស្គាល់មួយទៀត 4 4 4 ឥឡូវឥឡូវមកឥឡូវ 4 ច្បាស់អត់ច្បាស់អត់ ច្បាស់ ច្បាស់ OK ត្រូវជាមួយនឹងគូស្នេហ៍របស់យើងបាន300បាច់ហើយសំណួរទី2មកសំណួរនេះរៀងពិបាកជាងមុនបន្តិចនៅក្នុង Mobile Legends Skin Collector ស្គាល់អត់ Skin ណាចាញ់មុនគេ ងាប់អ ឥឡូវបងឲ្យ clue មួយទៀតរោហ្នឹងល្បីហ្មង ល្បីទៀត កូនពៅ Mobile Legends អីគេចេញមុនគេ អែមច្រា Hero ហ្នឹងមិនវាយប្រាប់អត់ ហេអត់ប្រាប់ទេឥឡូវបងប្រាប់តែកូនពៅ Mobile Legends អនឡាញគិតថា hero ណាដែល Mobile Legends ស្រឡាញ់ជាងគេបែងចែកឲ្យដាច់ណារវាង Mobile Legends ស្រឡាញ់ហើយនិង fan ស្រឡាញ់ហើយនិងអ្នកលេងស្រឡាញ់ខុសគ្នា នេះដល់អែមច្រា ឥឡូវយកតាមយូរទៅអត់ដឹងអីគេជួយតិចមើល មី បែងកូ យិនសិនមែន ត្រូវហើយយិនសិនយិនសិនចឹងមែនយិនសិនឯង អត់ចាត់ហើយ ចំតែមិនកូនពៅដែរយិនសិនមិនកូនពៅ គេកូនពៅហ្នឹង អីគេ hero អីគេ យកមកដល់យក បាដាង យកបាដាង បាដាងអញ្ចឹងបងប្រាប់ឲ្យហើយបើសិនជាឆ្លើយអានេះអញ្ចឹងតូតាល់ណៃបានតែ600ហើយបើឆ្លើយសំណួរទី3ត្រូវ អីគេឥឡូវ ចំមកហាស្អីគេ គេកូនពៅនេះ វ៉ាន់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 ក៏មកឡា ឥឡូវស្រីក៏ប្រាប់ឲ្យអត់ប្រាប់ទេមែន ប្រោះទៅប្រាប់មួយទៀតប្រោះ បាដាក់បា អត់ ដាក់ ចាត់ហើយឡើយ អស់ បាដាង ហើយអស់ហើយអស់ហើយ បាដាង OK ខុសដល់100គេអត់ Granger អូ កូនពៅ Mobile Legends ចេញ skin ឲ្យឡើងមិនចេះតិចអីប្រហើបប៉ុណ្ណឹងហើយប្រហើបអត់ត្រូវទៀត យដល់កណ្ដល់ណាណាមើល ចូលដល់សំណួរទី3បើឆ្លើយសំណួរទី3ត្រូវបាន600បាច់ឥឡូវសំណួរនេះបងគិតថាស្រួលហ៎ Skin Super Hero មានប្រមាណ skin សរុបទាំងអស់មានប្រមាណ hero Lord Asma Bruno អីទៀតអីអា ទីតែ3ហ្នឹង Skin Super Hero ច្រើនជាង Skin Abyss រេរេរេកុំបោះប្រយោជន៍ច្រើនពេកអូយអ្នកបោះប្រយោជន៍ច្រើនណាស់ មាន Bruno មាន Asma មាន Lancelot ចុះមានតែ4ហ្នឹង អីគេមួយទៀតឥឡូវច្រើនជាងអាមិញចឹង5 ចុះមានតែ5ទេអត់អាចដល់6ទេ 5តា អត់ចាត់ហើយ អស់ចិត្តហើយ យកចម្លើយ5ណាអ្នកឆ្លើយតាំងក៏បាត់ត្រូវឆ្លើយត្រូវទេតែដោយសារមានអ្នកបោះប្រយោជន៍ច្រើនពេកធ្វើឲ្យចិត្តស្ទាក់ស្ទើរបដ ாய் ថតអ្នកបោះប្រយោជន៍មួយមើល ហ្នឹងហើយមានមែនយក5 5 ម៉ាន 5 5ហ៎ ហ្នឹងហើយ ច្បាស់អត់ឥឡូវកាន់ម្ដងទៀតអត់ អត់ អត់ទេត្រូវ OK ចង់ជាមួយនឹងគូស្នេហ៍បាហាឡាទទួលបាន600បាតចង់និយាយថាយើងច្បាស់អីយើងឆ្លើយនឹងទៅជាមួយនឹងសំណួរអាឡាស្កាមិនងាយអត់បានពេចទេកុំឲ្យដូចយូរហើយឡាងឲ្យសអ្នកបោះប្រយ៉ងឲ្យគាត់ច្រើនពេកគាត់ឆ្លើយស្ទាក់ស្ទើរអត់ដឹងមួយណាចម្លើយត្រូវឲ្យពិតប្រកប អញ្ចឹងហ្នឹងហើយអ្នកទាំងអស់គ្នាជាចុងក្រោយក៏ចង់ប្រាប់អ្នកទាំងអស់គ្នាដែរបើសិនជាចង់បានពេជ្រហ្គេមជាច្រើនកុំភ្លេចទៅដាក់នៅក្នុង V Shop KH ឲ្យសោះហើយបើសិនជាចង់មើលវីដេអូអញ្ចឹងទៀតក៏ទៅដាក់ពេជ្រនៅ V Shop KH ដែរ។